រឿងស្នាមស្នេហ៍តនកម្មមច្ចរាជភាគទី6ខ្ញុំចាស់ទីនចំណាយអាមរិយនោះគឺរីឆាតអ្នកកំពុងរៀបសង្ហារណែនាំឈ្មោះរបស់ខ្លួនឯងព្រមទាំងមិត្តភ្នែកដាក់នឹងបុយមាត់ទៅមិត្តសម្លាញ់ដែលឈរនៅស្ដាំដៃរបស់គេចុះអ្នកនាងខ្ញុំណារ៉ាតបព្រមទាំងសាយស្ងួតដាក់មច្ចាស្នាមញញឹមមានមន្តស្នេហ៍មើលទៅគេរស់រាយជាងម្នាក់ទៀតដែលមានឈ្មោះថារីឆាតប៉ុន្តែទោះជាដូច្នេះក៏ស្នាមញញឹមនោះមើលទៅដូចជាគ្រោះថ្នាក់ខុសពីមុខមាត់រៀបស្មើរបស់បរិយដែលមានឈ្មោះថារីឆាតនិងមើលមុខក្រមៅរបស់ផេត្រិកស្រីរបស់ផេត្រិករីឆាតនិយាយនឹងចង់ចិញ្ចាំមើលនាងគេមាត់ក៏ញុចមកខាងខ្ញុំគ្រាន់តែជាកោបំដល់ណារ៉ាងាកទៅប្រសាភ្នែកជាមួយរីឆាតកែការយល់ច្រឡំរបស់គេហើយរៀងទៅស្ដាងកាន់តែតូចពេលនៅក្នុងចំណោមរបស់បរិយមេតធំទាំងពីរប៉ុន្តែទោះមានត្រឹមតែ2នាក់ក៏មានអារម្មណ៍ថាខ្លួនឯងដូចត្រូវឡំពាត់ដោយក្រុមបិសាចរាប់សិបក្បាលនាងមានអារម្មណ៍ដល់គ្រោះថ្នាក់ទោះអ្វីដែលឃើញនោះគឺបរិយ2នាក់ដែលសង្ហាដោយតួឯកប្រុសហូលីវូដនិងស្នាមញញឹមរស់រាយក៏ដោយអីចឹងឬសម្ដែងរបស់រីឆាតនៅត្រៀមស្មាដែលណារ៉ាដើមមិនត្រូវទេថាគេជឿអ្វីដែលនាងប្រាប់ឬអត់ទេតែថាតែខ្ញុំថាគេមិនគិតទៅលើអ្នកនាងបែបនោះគេចង់សង្គ្រប់អ្នកនាងច្រើនជាងចាស់ទីនសវ៉ាចាប់សាររបស់នាងហើយអានថាបចង់សាក់ទៀមទីឲ្យនាងងាកមកប្រសពភ្នែកជាមួយអឺខ្ញុំថាលោកយកច្រឡំហើយហើយនាងចូលចាប់គេទេចង់ឡើងក្រៃជាមួយគេទេចាស់ទីនមិនចាប់អារម្មណ៍អ្វីដល់នាងចំតោះគេនៅតែនិយាយបន្តដល់ទឹកមុខញញឹមផ្ចាំផ្ចាលកែភ្នែកមើលស្រួយពើផ្ទៃមេខ្ចីមិនបានមើលមកនាងតែនាងមើលអ្នកដែលនៅឆ្ងាយធ្វើឲ្យនាងមើលតាមទឹកមុខកម្រើរបស់ផេត្រិកទៅសម្រាប់អារីស្មើមានតែពលិភ្នែកប៉ុណ្ណោះដែរផ្លែទៅផ្លែទៅអូខេមើលទៅវាផ្លាច់ជាងរដងដែលនាងប្រសពភ្នែកជាមួយគេណារ៉ាប្រឹងលើទៅមកអឹកអឹកពេលគិតថាផេត្រិកកំពុងគិតឬមានអារម្មណ៍យ៉ាងណាឲ្យប្រកាសប៉ុន្តែមុនពេលដែលនាងបានគិតចាញ់ដៃក៏ត្រូវស្រវ៉ាទៅក្តាមបានតែនាងមិនចាប់អារម្មណ៍គេខ្ញុំរីករាយនឹងធ្វើជាជំរឿនឲ្យនាងចាស់ទីននិយាយដល់សម្ដែងលឺខ្លាំងខ្លាំងធ្វើឲ្យអ្នកដែរនៅឆ្ងាយបានឮច្បាស់តែបើនាងជ្រត់រឹកខ្ញុំនាងនឹងបានគ្រប់ចាងដែលនាងប្រកាសរីឆាតសវ៉ាអាប់ចង្កេះនាងទាញតបៀតនឹងរាងកាយរបស់ខ្លួនខណៈដែលដៃរបស់នាងត្រូវចាស់ទីននៅតែក្តាប់ចាប់ណារ៉ាបាភ្នែកធំភៀបអាននឹងទៅវើរបស់កំឡោះទាំងពីរដែលមិនអាចរុញគេចេញបានប៉ុន្តែតម្រាំតែដឹងខ្លួនថាខ្លួនឯងបណ្ដោយឲ្យប្រោះផ្លាច់មុខអោបយូរប៉ុណ្ណារាងកាយរបស់នាងក៏ត្រូវហោះហើរចេញពីរង្វង់ដៃរបស់រីឆាតទៅហើយហេអាភេទឯនេះបំភ្លេចភៀបជាសុភិបរោះម៉េចក៏ធ្វើដាក់សុភិបនារីបែបនេះស្រីស្អាតគេត្រូវការកាយយកចិត្តនឹងថ្នាក់ថ្នមចាស់ទីនថាឲ្យកាយផ្លែពើផ្ទៃមកជាពលិភ្លែកភ្លេងក្រំតាជាកុលបំណុលក្រំតាជាកុលបំណុលមែនឬរីឆាតសួរព្រមតែជ្រឹងភ្នែកមើលផេត្រិកនឹងណារ៉ាដែលការចាប់កំហុសខណៈដែលចាស់ទីនសាច់អាក់អាយមែនផេត្រិកតបដល់ការមួម៉ៅច្បាស់ហើយសម្ដីរបស់រីឆាតនៅតែមិនជឿជាក់កាយផ្លែពើប្រភេទនៅតែសម្លឹងមើលមិត្តភ័ក្ដិនិងស្រីស្អាតដោយការពិចារណានិងរីកិតសម្ដីរបស់ខ្ញុំមិនគួរជឿត្រង់ណាត្រង់ទៅវិញនៅសម្ដីរបស់អញវាមិនដូចគ្នាអីបន្តិចរីឆាតតបតាលឿនដោយភ្ជួរការប៉ັດអឺជាការប៉ັດខ្ញុំគ្រាន់តែជាកូនបំលលើកនេះណារ៉ាជាអ្នកតបហើយកពិលសម្បល់ពេទ្យដែលត្រូវខ្សែភ្នែកបែកគូសម្លឹងមើលមកម្នាក់មានស្នាមញញឹមម្នាក់ទៀតញញឹមចង់មាត់ភ្នែកមានពលិភ្លេភ្លេតែស្នាមញញឹមនោះគ្រោះថ្នាក់និងគួរឲ្យភ័យខ្លាចមិនចាញ់ខ្សែភ្នែកដែលឆាបឆេះដោយភ្លើងរបស់ផេត្រិកអញ្ចឹងខ្ញុំសុំចាស់ទីនដែលពេលនេះឈប់សាច់ហើយក៏និយាយកាត់ភ្លាមមិនបានផេត្រិកកំហោដោយមិនដឹងខ្លួនងាប់ហើយបើមិនរាប់ណារ៉ាគឺមានអភិក្បាលនេះឯងដែលធ្វើឲ្យទឹកកកនៅតំបន់ពលខាងជើងខ្លាចជាទឹកពុះ100អង្សាក្នុងពេលមិនប្រមាណវិនាទីថេឯងមិនបានចាប់អារម្មណ៍មិនចឹងចាស់ទីននិយាយស្នាមញញឹមពព្រៃនៅតាមលំអលើមុខសង្ហាទូមិត្តភ័ក្ដិមានអារម្មណ៍ខឹងសម្បាក៏ដោយជួនកាលអាចមកពីភ្លេចខ្លួនច្រើនជាងប្រចាំឡើងភ្លេចខ្លួនឬប្រចាំដោយមិនដឹងខ្លួនចាស់ទីនព្យាយាមឲ្យនិយមម្នៃនេះ
ទៅលើឫកពីរបស់ Patrick នៅក្នុងចិត្តបំណុលមិនមែនតិចទេនាងត្រូវនៅដោះបំណុលខ្ញុំឲ្យអោះអូខេបែបហ្នឹងក៏បានរីឆាននិយាយម្ដងដូចយល់អ្វីងាយៗប៉ុន្តែសន្តិបន្តមកដែរងាកមកសួរនារ៉ាដែលធ្វើនាងយល់ថានាងយល់ច្រឡំឆ្ងាយណាស់ប្រាក់អស់នេះមិនមែនជាពពួកដល់ព្រមចុះចាញ់អីងាយៗហើយនាងក៏ដឹងដែរថាកំពុងតែស្ថិតនៅក្នុងសង្គ្រាមបែបណាអ្នកនាងជពាក់បំណុលអាផេតប្រមាណខ្ញុំរីករាយសោចំនួនបានអ្នកនាងព្រមឡើងក្រោយជាមួយខ្ញុំជិបនេះអឺអឺគឺនារ៉ាមិនដឹងថាឆ្លើយយ៉ាងណាខណៈដែលចាស់ទីនអស់សម្ដេចម្ដងទៀតគឺវាមកស្លាប់ខារីឆាតនិយាយអីបានវិញវៃបាត់នេះជាមួយមនុស្សស្រីបានដល់ថ្នាក់នេះតាមធម្មតាក្រៅពីរឿងលើក្រែរីឆាតមិនយកចិត្តទុកដាក់នឹងមនុស្សស្រីប៉ុន្តែនេះគឺជាករណីលើកលែងព្រោះការញាស់ផេតទ្រីគឺជ្រឿងសបាយរបស់ពួកគេបន្ទាប់ពីស្រានិងស្រីក៏ថាបានខ្ញុំមិនត្រូវការលុយរបស់ពួកអញគ្រប់គ្នាហើយស្រីមិនដឹងនេះក៏គ្មានតម្លៃគ្រប់គ្រាន់ឲ្យពួកអញត្រូវបន្តខ្លួនទៅពាក់ព័ន្ធដែរផេតទ្រីនិយាយដល់សម្លេងដែលត្រូវបង្កប់រាជស្មារម្ដងទៀតបន្ទាប់ពីដឹងថាខ្លួនឯងកំពុងតែចាញ់កលអាមិតកំហូចហើយក៏ងាកទៅបញ្ជាមនុស្សស្រីតាមម្នាក់គត់នៅក្នុងបន្ទប់ដែរសម្លេងលក់លុយចាំមកនាងឡើងទៅបន្ទប់ទៅឈឺមិនចឹងឬការតាក់ប្រោះធ្វើឲ្យជាពីជំងឺអាផេតឯនេះចាំមែនកុំគ្មានមយាទដាក់សុភាស្ត្រីជាពិសេសស្រីស្អាតស្អាតត្រូវតែថ្នាក់ថ្នមឯនេះមិនធ្លាប់ដឹងស្អីទេចាស់ស្ទៀនថាឲ្យព្រមទាំងកវិក្បាតដាក់ផេតទ្រិកដល់ការរអាចិតខណៈដែលស្នាមញញឹមនៅលើមុខកាន់តារិទ្ធធំកែភ្នែកពោផ្ទៃមេជាពលិរិរីគឺយូយូម្ដងដែលគេធ្វើឲ្យតកកនៅតំបន់ពោខាងជើងវាខ្លាយជាភ្នំភ្លើងផ្ទុះតែថានៅនាងណារ៉ាស្នាក់នៅបន្ទប់ណាចាស់ស្ទៀននៅតែនិយាយបន្តដល់មកខ្វល់ពីខ្សែភ្នែកភ្នំភ្លើងរបស់ម្ចាស់ផ្ទះខ្សែភ្នែកបែបដែលថាបើផេត្រិកអាចដុតគេឲ្យឆេះខ្លាយជាផេះផង់បានគេធ្វើទៅហើយប៉ុន្តែថាទៅហើយថាគេមិនចាប់អារម្មណ៍ខ្សែភ្នែករបស់ផេត្រិកក៏មិនត្រូវតាមពិតគេចាប់អារម្មណ៍ហើយចាប់អារម្មណ៍ខ្លាំងទៀតផងគ្រាន់តែគេចាប់អារម្មណ៍នៅក្នុងនៃផ្សេងហើយគេត្រូវព្យាយាមឲ្យវានៅក្រោមស្នាមញញឹមដែរនៅជាប់នឹងបបោមាត់ជានិច្ចបើគេសម្ដែងអ្វីនោះចំណេះរបស់គេនឹងប្រងព្រៀមហើយវានឹងមិនសប្បាយអើគឺម្ដងទៀតហើយដានារ៉ាមិនដឹងជាឆ្លើយតបយ៉ាងណាតាមពិតពេលនេះនាងចង់តែស្រែកឲ្យខ្លាំងៗថាសូមកុំរញ៉េរញ៉ៃនឹងខ្ញុំបានទេរីឆាតនៅតែសម្លឹងមើលមកនាងដោយការពិចារណានិងរីកឹតចំណាយចាស់ទីននៅតែញញឹមពព្រាយមិនចាំបាច់ដៅក៏នាងអាចដឹងថាគេកំពុងតែសប្បាយនឹងការបានញាស់កំហឹងមិត្តសម្លាញ់ហើយទោះខ្សែភ្នែកពីគូដែលថានោះធ្វើឲ្យនាងតានតឹងអឹមអៀននិងភ័យខ្លាចនៅក្នុងពេលតែមួយប៉ុន្តែការភ្នែកពោខៀវវាធ្វើឲ្យអារម្មណ៍របស់នាងទាំងអស់រលាយបាត់ជំនួសដោយអាការៈញួរនិងព្រឺសម្បល់ដោយមិនអាចគ្រប់គ្រងបានផេត្រិកមើលមកនាងដល់ការគំរាមដាក់សម្ពាធនិងប្រមាថមើងងាយខ្ញុំបញ្ជានាងឡើងបន្ទប់ធ្វើបែបនោះមិនចេញមុខចេញមាត់ពេកទេឬអាផេតរីឆាននិយាយព្រមទាំងដើរទៅជិតលោកដែរអោបចង្កេះនាងក្រមុំម្ដងទៀតមែននឹងបែបនេះវាហួងហែងច្បាស់ណាស់ចាស់ទីនរហ័សថែមលបោយខ្ញុំសឹមទៅសិនហើយលោកចាស់ទីនលោករីឆាតណារ៉ាហាមាត់ប្រាប់កំឡោះទាំងពីរយ៉ាងសុភាពមិនពេលផេត្រិកបាននិយាយស្អីទៅទៀតនាងក៏ញាញ់ខ្លួនចេញពីរវាងដៃរបស់រីឆាតយ៉ាងសុភាពនាងមិនបានខ្លាចផេត្រិកតែនាងមិនចង់នៅធ្វើផ្ទាំងស៊ីបរបស់ប្រុសប្រុសទាំងបីដែលកំពុងតែធ្វើសង្គ្រាមនឹងគ្នាទៅវិញទេបើមានរស្មីកំណាញ់ដសាយភ័យពេញខ្លួនបែបនេះនាងប្រហែលគិតថាខ្លួនឯងសំណាងល្អបំផុតដែលបាននៅរួមក្រុមជាមួយប្រុសសង្ហាដោយទេវបុត្រដល់ទៅ3នាក់នៅពេលនេះប៉ុន្តែងប់ហើយពេលនេះនាងកំពុងតែមានអារម្មណ៍ថាកំពុងតែនៅក្នុងហេតុការណ៍សង្គ្រាមលោកលើកទី3វាគ្រាន់តែជាការប្រៀបធៀបដល់ងងខ្លៅព្រោះនាងមិនធ្លាប់ជួបសង្គ្រាមពិតប្រាកដនាងមិនដឹងទៅថាការដែលស្ថិតនៅក្នុងសង្គ្រាមវាមានអារម្មណ៍យ៉ាងណាប៉ុន្តែបើនាងជ្រើសរើសបាននាងសូមជ្រើសរើសនៅក្រោមសម្ដែងកំភ្លើងនិងរត់គេចពីក្របែកល្អជាងនៅក្នុងចំណោមរបស់មច្ឆរាជទាំង3ដែលអាចផ្ដាច់ជើងជីវិតរបស់នាងគ្រប់ពេលវេលាឈប់សិន
ខ្ញុំមិនតាន់បានដឹងទេថានាងកេងនៅបន្ទប់ណាចាស់ស្ទីននិយាយអ្នកដាតាមអ្នកដែលបែរខ្លួនដើរចេញទៅតែក៏ត្រូវទុចដំណើរព្រោះម្ចាស់ផ្ទះឈប់ពីងឈប់រវិរវល់នឹងមនុស្សស្រីម្នាក់នេះខ្ញុំដាស់ទឿនឯងម្ដងទៀតចាស់ស្ទីនខ្ញុំថាបាញ់មិញឯងឲ្យនិយមនេះខុសមិនមែនហួងហាញប៉ុន្តែប្រច័ណ្ឌរីឆាននិយាយម្ដងយូរយូរម្ដងបានឃើញផាត្រិកមូម៉ៅរឿងសបាយបែបនេះគេខកខានវិញនឹងបានទៅខ្ញុំទៅប្រចាំឬហឿងហាយនឹងស្រីបែបនេះធ្វើអីមិនដឹងទេអាកប្បកិរិយារបស់ឯងវាផ្លែផ្លែកឈប់និយាយទៅរីឆានឯងដែរចាស់ស្ទីនផាត្រិកនិយាយព្រមទាំងបាញ់ខ្សែភ្នែកមុតដាក់រីឆាតព្រមទាំងឌីងកន្ទុយភ្នែកដាក់ចាស់ស្ទីនដល់ប្រងហាងមាត់និយាយប៉ុន្តែមិនមែនថាអ្នកដែលគេបាញ់ខ្សែភ្នែកដាក់នោះខ្លាចខ្សែភ្នែកដែលធ្វើឲ្យមនុស្សទូទាំងផាន់ដីញាប់ញួររន់ជួយពេលដែលគេប្រើតែបាយជាប្រើមិនបានទៅលើមិត្តសម្លាញ់ទាំងពីរហើយពេលនេះវាបន្ថែមម្នាក់ទៀតហើយចូលណារ៉ាមែនហើយផេត្រិកអូទៀននៅក្នុងចិត្តព្រមទាំងដកដង្ហើមចូលជ្រើជ្រើដើម្បីរំងាប់ការមួម៉ៅបន្ទាប់ពីរាងកាយរបូតការគ្រប់គ្រងមួយខណៈកែស្ទើរតែមិនដឹងខ្លួនផងថាពេលដែលគេស្ទុះមកពាំងមិត្តភ័ក្ដិវាជាប្រតិកម្មដែលស្វ័យប្រវត្តិដែលខួរក្បាលដ៏ឆ្លៀវឆ្លាតមិនអាចគ្រប់គ្រងបានពួកឯងមកធ្វើស្អីគិតថាមកបបួលទៅផឹកស្រាតែពេលនេះប្រដៅចរះផឹកនៅទីនេះល្អជាងពេលសង្វឹងហើយក៏ជោគដូចតែម្ដងចាស់ស្ទីននិយាយដល់សម្ដែងអារម្មណ៍ព្រមទាំងមើលក្នុងទៅស្ដាងរបស់អ្នកដែលទៅតាដើរចេញទៅដើរខ្សែភ្នែកមានន័យផ្ទះខ្ញុំមិនមែនជាក្លឹបហើយក៏មិនមែនជាសន្តាគារតែផ្ទះរបស់ឯងមានស្រះគ្រប់ប្រភេទថែមទាំងថ្លៃជាងណៃក្លឹបអស់នោះទៅទៀតនៅមានបន្ទប់ដេកលំដាប់ផ្កាយ6គ្រប់យ៉ាងហ្វ្រីម្យ៉ាងទៀតស្អីស្អីនៅទីនេះក៏គួរឲ្យចង់នៅជាងក្លឹបឆ្ងាយណាស់មែនទេរីកចាស់ទីនរហ័សរកគ្នាទាំងដែលតាមធម្មតាគេចូលចិត្តចំអន់ឲ្យរីឆាតខឹងជាងផេត្រិកប្រុសរីឆាតញាស់ងាយខឹងជាងផេត្រិកឆ្ងាយណាស់ហើយរីឆាតក៏មួម៉ៅគ្រប់ពេលវេលាប៉ុន្តែពេលនេះរីឆាតបែរជាងក់ក្បាលយកស្រាប់ជ្រើសរើសទៅថាឲ្យខ្ញុំដេញពួកឯងទៅវិញឬផឹកស្រានៅណៃក្លឹបឯងចេញលុយចាស់ទីនប្រញាប់លោកម៉ាត់អឺអាចចឹងណៃក្លឹបក៏បានប៉ុន្តែនៅនាងណារ៉ាគេនៅបន្ទប់ណាចាស់ទីនអឺក៏បានបិទមាត់ក៏បានពួកឯងទៅមុនទៅខ្ញុំមកជាការងាររួចនឹងទៅតាមមិនមែនទៅរំលោភនាងទេមិនទេរិចខ្ញុំថាឯងឆ្លងចរិតឆ្កែពីអាចាស់ទីនពេកអើយអេមាត់អារិចនេះវាឆ្កែតែវាទេវើយមិនពាក់ប៉ុននឹងខ្ញុំទេចំណែកឬដល់វានិយាយនោះខ្ញុំគិតពួកឯងឆាប់ចេញទៅមិនបែរខ្ញុំបដូរចិត្តមិនបើហើយឲ្យកូនចាស់ចាប់ពួកឯងក៏វិញចេញពីផ្ទះហើយក៏ឈប់ញញឹមបាត់នឹងទៅងាប់ហើយគេធ្វើឲ្យមនុស្សម្នាក់ស្ងប់បានម្នាក់ទៀតក៏ញាស់អះពួកអស់នេះវាឈួតចង់ធ្វើឲ្យគេកញ្ញាញ់ខួរឲ្យតបតបានមែនទេបាទលោកផេត្រិកចាស់ស្ទីនធ្វើស្ដាយនេះទៅហ៊ានទទួលបញ្ជាមេបញ្ជាការផេត្រិកធ្វើភ្នែកលឹមឡាមនឹងដកដង្ហើមធំខណៈដែលចាស់ស្ទីននិងរីឆាតព្យាយាមទប់ស្នាមញញឹមអស់ពីសមត្ថភាពហើយទោះពួកគេព្យាយាមយ៉ាងណាពេលដដាចេញពីបន្ទប់នោះសំឡេងសើចក៏រត់ចូលទៅជារបស់អ្នកដែលកំពុងតែមួម៉ៅនៅក្នុងផ្ទះបាយដដាផេត្រិកអត់ចេះមិនបានពេលឃើញមិត្តភ័ក្ដិរត់ចេញទៅគេព្រមទទួលស្គាល់ថាខឹងហើយកំហឹងនោះក៏ធ្វើឲ្យគេបាត់បង់ការគ្រប់គ្រងរបស់ខ្លួនឯងទាំងដែលដឹងច្បាស់ថាចាស់ទីននិងរីឆាតរួមដៃគ្នាបង្វល់ក្បាលគេតែគេក៏មិនអាចគ្រប់គ្រងខ្លួនឯងបានដោយទំលាប់ហើយដែលសំខាន់ហេតុអីក៏ខាងស្រីមានល្អិតម្នាក់មានអតិពលចំពោះគេខ្លាំងម្ល៉េះផេត្រិកដកដង្ហើមធំនេះជាលើកដំបូងវាធ្វើឲ្យគេមួម៉ៅដែលចាប់យកបំផុតគឺគេមិនអាចបោះវាវាបានអ្នកកំឡោះងួតក្បាលទៅឃើញហ្វ្រេងដើរចូលមកដូចដឹងថាគេកំពុងតែត្រូវការហ្វ្រេងបញ្ជូនណារ៉ាទៅដូចជន2ពេលណាពេលនេះតែនេះមិនតាន់ជាពេលនេះពេលត្រឡប់មកវិញខ្ញុំត្រូវតាមមិនឃើញស្រីម្នាក់នោះនៅក្នុងផ្ទះមួយនេះទៀត
បាទហ្វ្រាំងមើលមុខច្បាស់របស់ខ្លួនហើយតបពលិភ្នែកបែបនេះធ្វើឲ្យគេមិនហ៊ានសួរបន្តព្រោះវាមានន័យថាហាមសួរហាមសង្ស័យអនុវត្តទៅតាមបញ្ជាទៅបានហើយបន្តែក្រោយមកបញ្ជាដល់គេជាអ្នកបញ្ជាបាយជាធ្វើឲ្យវារសាប់រសាល់មិនថាយ៉ាងណាក៏រលាស់វាចេញមិនបានដែលគេបញ្ជូននាងទៅទៀងដាស់មិនតាន់ជាស្រួលបួលហើយមូលហេតុគឺមកពីគេធ្វើឲ្យនាងមិនស្រួលខ្លួនអ្វីដែលគេមានអារម្មណ៍ទៅពេលនេះគឺជាអារម្មណ៍រអៀសទោះប្រាប់ខ្លួនឯងបែបនោះប៉ុន្តែអារម្មណ៍រសាប់រសាល់វានៅក្នុងខ្លួនជានិច្ចមិនព្រមបាត់ទៅណារាជានិយាយនឹងដាក់កែស្រាចោះភ្នែកក៏សម្លឹងមើលមិត្តភក្តិដែលអង្គុយនៅស្ងៀមចង់ចិញ្ចាំផងស្រាយចិញ្ចាំផងកាត់ស្អីឃើញមកស្អីស្អាតនៅផ្ទះនឹងណាសម្លេងរបស់ Justin ធ្វើឲ្យអ្នកដែលអង្គុយភ្លឹកបែរមកបាញ់ខ្សែភ្នែកតកនៅពលខាងជើងដាក់ Patrick មិននិយាយអីក្រាន់តែបាញ់ខ្សែភ្នែកមើលអ្នកនិយាយជំនួសចម្លើយទាំងអស់កែភ្នែកពលខៀវបាញ់មករកប៉ុន្តែ Justin មិនបានខ្លាចអីបន្តិចស្នាមញញឹមដល់លំអនៅលើបបោមាត់កាន់ត្រិចធំដែលការបេះបួយខណៈដែលរីឆាតនៅតែចាប់ស្រាតម្លៃថ្លៃជ្រើមភ្នែកមើលមិត្តភក្តិដែលការចាប់កំហុសអូខេស្អែកនេះខ្ញុំមានការគិតត្រូវធ្វើបន្តបំបាយគ្នាត្រឹមនេះបំបាយស្អីញឹមនេះខ្ញុំនឹងរីកទៅដេកនៅផ្ទះរបស់អញផ្ទះឯងគ្មានឲ្យដេកទេឬយ៉ាងម៉េចមានតែឯងមានដឹងទេថាបាក់ឡានឆ្លងក្រុងវិឆ្ងាយហើយនេះក៏ផឹកច្រើនដែរឯងគួរតែមានទឹកចិត្តជាមួយមិត្តភក្តិក៏បានផេត្រិកតបយកព្រមដែលការយកព្រមងាររបស់គេធ្វើចាស់ស្ទីនចង់ចិញ្ចាំខណៈដែលរីឆាតលើកចិញ្ចាំហើយក៏ងាកទៅមើលមុខគ្នាពេលដែលផេត្រិកដាស់ចាញ់ទៅដល់គ្មានអ្នកណានិយាយអីពួកគេក៏ដឹងដែរថាការលេងសប្បាយរបស់ខ្លួនបានបញ្ចប់ហើយព្រោះពេលនេះសេះស្អាតរបស់លេងថ្មីរបស់ពួកគេត្រូវបានយកទៅលាក់នៅកន្លែងដែលពួកគេរកមិនឃើញដោយធ្វើដៃរបស់មនុស្សប៉ុនហួងហាយគឺផេត្រិកជូនក្រាន់តែរអ៊ីសចិត្តនឹងមានទំនួលខុសត្រូវអ្នកដែលអង្គុយលើកៅអីធំក្រោយទឹកធ្វើការអានខ្នងផ្អែកនឹងបង្អែករបស់វាខណៈដែលឯកសារនៅចំពោះមុខត្រូវបើកចោលដោយអ្នកបើកមិនចាប់អារម្មណ៍វាគេដកដង្ហើមធំបន្តមកក៏ងើបដើរទៅដើរមកជំនួសការអង្គុយដកដង្ហើមចោលដើម្បីជួយកាត់បន្ថយអារម្មណ៍ដែលកំពុងមានឲ្យធូរស្រាលបានខ្លះវាជាអារម្មណ៍ដែលធ្វើឲ្យគំនិតរបស់គេស្មុគស្មាញប្រកបប្រជាគ្នានិងធ្វើឲ្យគ្រប់គ្រងខ្លួនឯងមិនបានការពី2ថ្ងៃមុនវាអាចជាអារម្មណ៍រសាប់រសាល់ការពី1ថ្ងៃមុនវាអាចក្រាន់តែជាភាពខ្វល់ខ្វាយដែលគេគិតថាវានឹងបាត់ដែលក្រាន់តែគេរងចាំមួយថ្ងៃទៀតប៉ុន្តែថ្ងៃនេះអារម្មណ៍នោះវាមិនប្រំបាត់ឬសូម្បីតែធូរស្រាលមានតែកាន់តែដង្ហើយរងដែលមិនអាចគ្រប់គ្រងបានផេត្រិកលើកដៃជ្រងសក់ខ្លាំងខ្លាំងមិនខ្វល់ទេថាវាសាងម៉ាងយ៉ាងណាជើងក៏ដើរទៅដាស់មកនៅក្នុងបន្ទប់ធ្វើការដល់ការមួម៉ៅគ្រប់យ៉ាងវាទៅភ្នែកទៅទៅជាអស់សូម្បីក៏អីធ្វើការដែលយកទៅយកមកដែលសារការទម្លាក់ខ្លួនអង្គុយហើយស្ទុះងើបមិនមែនថាគេមិនដឹងពីអារម្មណ៍អស់នេះវាមានដំហេតុមកពីណាហើយត្រូវកែខៃយ៉ាងណានោះទេគេមិនបានល្ងីល្ងើដល់ថ្នាក់មិនដឹងនោះទេប៉ុន្តែគេមិនចង់ទទួលស្គាល់វាប៉ុណ្ណោះតុកតុកតុកសំឡេងគាត់ទ្វារធ្វើអ្នកដែលកំពុងតាមមើលមកត្រូវសម្រាប់អារម្មណ៍ហើយទម្លាក់ខ្លួនអង្គុយលើកៅអីក្រោយតុកធ្វើការម្ដងទៀតបាត់ភ្នែកដកដង្ហើមធំបន្តមកក៏អនុញ្ញាតទ្វារបន្ទប់ត្រូវបើកដល់ហ្វ្រេងដែលចូលមកដើម្បីសំណុំឯកសារពលខ្មៅដែលធ្វើពីស្បែកសុតតម្លៃថ្លៃយកមកដាក់នៅពីមុខច្បាយនិងនិយាយដល់សំឡេងរៀបស្មើប្រវត្តិរបស់អ្នកនាងជូណារ៉ាខ្ញុំមិនបានបញ្ជាផេតទឹកមើលសំណឯកសារដែលមនុស្សចំណិតយកមកដាក់ឲ្យព្រមទាំងពិចារណាការចង់ចាំថាគេបញ្ជាឲ្យមនុស្សចំណិតត្រឹកវាពីអង្កាតែគេជឿជាក់ថាខ្លួនឯងមិនមែនជាអ្នកបញ្ជាខ្ញុំធ្វើដល់មិនសំការអនុញ្ញាតមិនសំបញ្ជាហើយខ្ញុំគិតថាលោកគួរតែអានវាមិនអានខ្ញុំមិនចាប់ដឹងស្អីពីប៉ុណ្ណឹងស្រីម្នាក់នោះខ្ញុំដាក់នៅលើតុធ្វើការស្រេចតែឯងតែខ្ញុំប្រាប់ឲ្យដឹងថាខ្ញុំមិនអានដាច់ខាតបាទហ្វ្រាំងតបហៅងក់ក្បាលបន្តិចបាយខ្លួនដើរចេញដើម្បីដើរចេញពីបន្ទប់ធ្វើការប៉ុន្តែ
សំឡេងរស្មីរបស់ច្បាយកប់លើឡើងធ្វើឲ្យ Frank ទំលាក់ដៃដល់លោកទៅចាប់ប្រដាប់បាត់បាក់ទ្វារហើយងាកមករកដើម្បីរងចាំទទួលបញ្ជាឲ្យកិច្ចត្រៀមបឋមភិកចាឲ្យខ្ញុំផងរួចរាល់ហើយអាចចេះតាមភ្លាមៗពេលដែលលោកដើរទៅដល់អាចដឹងថាខ្ញុំចង់ទៅណាបាទ Frank តបដោយទឹកមុខជឿជាក់Patrick Jones ជាម្ចាស់នាវាកំសាន្តរាប់សិបគ្រឿងក្នុងមួយគ្រឿងមួយគ្រឿងខុសគ្នាទៅតាមតម្រូវការរបស់ភ្ញៀវមានទៅផ្ទះលំហែផ្ទាល់ខ្លួនលើនាវាដែលទុកសម្រាប់ជួលមកដាច់នាវាដែលស័ក្តិសមនឹងជួលធ្វើជាកន្លែងជប់លៀងពិធីមង្គលការឬកម្មវិធី Fashion Show នាវាទំនើបបំផុតដែលមានកោះនៅលើនោះមានទៅបឹងកាឡូដំដងទឹកធ្លាក់អាងហែលទឹកដែលសំខាន់បំផុតគឺនាវាដែលជន់ពីរនាវាកំសាន្តដែលជាស្ថានភាពធំបណ្ដាច់នៅលើមហាសមុទ្រ Atlantic និង Mediterranean មែនហើយ Frank ដឹងថាច្បាយខ្លួនចង់ទៅណាឬទៅនាវាណាខ្ញុំក្រាន់តារិះចិត្តនាងឈឺខ្លួនព្រោះតែខ្ញុំហើយខ្ញុំក៏បញ្ជូននាងទៅធ្វើការទឹកដល់មិនតាន់ជាស្រួលវាជាទំនួលខុសត្រូវបាទខ្ញុំយល់ Frank តបដោយមុខមាំសិតទៅពុកម៉ាត់ពុកចង្ការដែលមិនកោចោលបង្ហាញឲ្យឃើញស្នាមញញឹមដោយមិនក្រាញ់ចិត្តច្បាយឈប់ញញឹមហើយទៅធ្វើការរបស់អញទៅ Frank មិនពេលដែលអញលែងមានការងារធ្វើនៅកំឡុងកំហកមនុស្សចំណិតហើយក៏ងើបចេញពីកៅអីដើរកាត់ Frank ទាញទ្វារបាក់ដើរសម្ដៅចំណត់ឲ្យធំភេកចៈនៅលើដំបូលផ្ទះទៅអាមមកដែលត្រូវមនុស្សចំណិតនឹងប៉ុន្តែគេនៅតែធ្វើតាមចេតនាដើមនិងប្រាប់ខ្លួនអាចដដាច់ដដាច់ថាក្រំតារិះចិត្តដែលខ្លួនអាចធ្វើខុសនឹងជាទំនួលខុសត្រូវដែលគេត្រូវធ្វើជួនកាលលោកអាចចង់យកសំណុំឯកសារនេះទៅអានពេលអធិភិកចកំពុងហោះហើរ Frank ប្រាប់ព្រមទៅព្យាយាមទប់ស្នាមញញឹមតែវាមិនបានសម្រេចព្រោះបានសម្រេចគេប្រហែលមិនលើប្រយោគនេះពីច្បាស់ទេខ្ញុំថាឯងដូចជាដឹងច្បាស់ពេល Frank ហើយបិទស្នាមញញឹមឯងផង Patrick ទឹកដំណាក់នេះមើលមនុស្សចំណិតបន្តិចព្រមទាំងនិយាយដល់សម្ដែងរឹងកំព្រឹសខ្ញុំធ្វើការលោកយូហើយទៅខ្ញុំដឹងចិត្តលោកហើយបើអញចង់ធ្វើការជាមួយខ្ញុំបន្តអញត្រឹកដឹងថាស្អីគួរឬមិនគួរដឹងហើយ Frank Patrick ហៅមនុស្សចម្រិតដែរសំឡេងនិងនិយាយដែរសំឡេងដាច់ខាតដែរបញ្ជាក់ពីន័យថាកូនចៅត្រូវតែអនុវត្តតាមអខ្ចប់ខ្ជួនហាមខ្ញុំឃើញសំណុំឯកសារនោះលើទឹកដាច់ខាត Frank តាមមើលខ្នងរបស់ច្បាយដល់ការរីកិតគេមិនបានខ្លាចការគម្រាមនោះអីបន្តិចព្រោះដឹងច្បាស់ថាគ្មានផ្លូវដែល Patrick បណ្ដឹងគេចេញពីការងារនោះទេពួកគេធ្វើការជាមួយគ្នាតាំងពីតូចដល់ធំជាមិត្តភក្តិជាបងប្អូនជាមនុស្សចម្រិតអ្វីដែលសំខាន់ដែលសំខាន់អ្វីដែលគេនិយាយច្បាយរបស់គេក៏ដឹងច្បាស់ថាវាជារឿងពិតក្រំតែវាជារឿងពិតដែរមនុស្សមានការជឿជាក់ចំពោះខ្លួនឯងខ្ពស់ដោយ Patrick Jones ចង់បដិសេធឲ្យយូរហើយគេប្រហែលជាមានទុននទីធ្វើឲ្យច្បាយដឹងខ្លួនឲ្យឆាប់បំផុត Frank បានតែសង្ឃឹមថាមនុស្សស្រីម្នាក់នោះអត់ធ្មត់ត្រង់ចាំបានយូរគួរសមទស្សនវិកចាប់យើងកម្រិតណាប៉ុន្តែបណ្ដាមហាសេដ្ឋីទាំងឡាយនៅតែប្រើជីវិតដោយគ្មានទុកព្រួយដោយគ្មានដែនកំណត់ដដែលព្រោះនាវាកំសាន្តធំបំផុតនិងទំនើបបំផុតនៅក្នុងលោកនៅតែមានភ្ញៀវកក់កញ្វាដល់ពិភពមួយទៀតដែលពោពេញទៅដោយភាពងាយស្រួលទំនើបនិងសប្បាយរីករាយគ្មានដែនកំណត់នាវាដែលជន់ពីរនាវាកំសាន្តខ្នាតធំដែលផ្ដល់ភាពស្រណុកសុខស្រួលដល់អ្នកដំណើរតាមរយៈឧបករណ៍ផ្ដល់ភាពងាយស្រួលជាច្រើនមិនថាជាបន្ទប់ដ៏ទំនើបមជ្ឈមណ្ឌលសាភីងកាស៊ីណូ night club រោងកុនអាងហែលទឹកបន្ទប់ហាត់ប្រាណនិងភោជនីយដ្ឋានអន្តរជាតិជាង10ប្រទេសរួមទាំង spa game room ហាក់ដោយស្ថានភាពផ្កាយ6ភ្លាមនោះបែរធម្មភេកចៈចោះចោតនៅលើដំបូលនាវាកំសាន្ត Patrick ក៏ដើរសំដៅទៅបន្ទប់អ្នកចាត់ការនាវាភ្លាមការបង្ហាញខ្លួនរបស់ Patrickដែលគ្មានការជូនដំណឹងធ្វើឲ្យគ្រប់គ្នាងាកទៅមើលគេដោយការភ័យខ្លាចគ្រប់កន្លែងដែលគេដើរកាត់ខ្លាចជាទីស្មោះសានដែលមានតែភាពស្ងប់ស្ងាត់អាកប្បកិរិយាមានអំណាចធ្វើឲ្យមនុស្សម្នាមើលមកដោយការភ័យខ្លាចដែលមិនចាំបាច់ហាមាត់គំរាមអឺលោក Patrick រ៉ាន់ខាវីនអ្នកចាត់ការទូតរបស់នាវារហ័សដើមរយៈ
ព្រមទឹកអោនកំណប់ទឹកមុខមួយម៉ៃរបស់ម្ចាស់នាវាធ្វើឲ្យគេយល់ថាក្នុងនាវាអាចមានបញ្ហាធ្ងន់ធ្ងរទៅធ្វើឲ្យមេធំត្រូវមកដល់ទីនេះមុនការកំណត់ផេត្រិកចូនសបបែបហើយគ្រប់យ៉ាងដែលជាគេត្រូវតែសបបែបគេមិនចូលចិត្តការភ្លៀងផ្លាត់ទោះវាជាការភ្លៀងផ្លាត់តូចតាចក៏អាចខ្លាចជារឿងធំបានហើយតាមរយៈការកំណត់ដែលគេដឹងនោះគឺពេលនេះផេត្រិកចូនត្រូវមកពិនិត្យកាងារនៅដីចូនមួយនាវាកំសាន្តដែលជាកោះធំមិនមែនមកទីនេះដែលជាដេជូន២មានបញ្ហាអីឬអត់ទៀតអ្នកចាត់ការសួរដល់សម្ដែងរដាក់រដំផេត្រិកក៏លើកមើលអ្នកចាត់ការទូទៅមួយផ្លែននៅបានខ្សែភ្នែកមើលជុំវិញបន្ទប់ព្រមទាំងតបដល់សម្ដែងរឹងកំព្រឹសក្រំតែមកត្រួតពិនិត្យរបៀបរៀបរយចាក់បុគ្គលិកថ្មីចាំមិនដែរបុគ្គលិកថ្មីណែណាបរោះវៃកណ្ដាសួរប្រឹងងឿងឆ្ងល់ទៅចម្លើយរបស់ផេត្រិកធ្វើឱកាសភ័យខ្លាចរសាយបានក៏ដោយតែវាមិនរសាយទាំងអស់ចូលណារ៉ាអូនាងសាធ្វើការនឹងពូកែចេះធ្វើគ្រប់យ៉ាងមិនថានាងធ្វើតំណែងណាក៏ដោយតែប្រហែលជាត្រូវរងចាំឲ្យនាងសាក់ល្បងធ្វើគ្រប់យ៉ាងសិនទើបដឹងថានាងស័ក្តិសមនឹងការងារណាជាងគេអ្នកចាកាតបតាមការពិតបើចាំមិនខុសតាមបញ្ជានាងមកប្រចាំតំណែងមិនផ្ទះមិនអញ្ចឹងបាទតែនាងលួយទៅសុំការងារនៅផ្នែកផ្សេងធ្វើដែរពេលខ្ញុំហៅមកស្ដីបន្ទោសនាងក៏ប្រាប់ថាកម្រិតវប្បធម៌ដែលនាងរៀនមកវាលើសពីការបោះសម្អាតហើយខ្ញុំគួរតែប្រាំងមនុស្សស័ក្តិសមនឹងការងារដើម្បីបានប្រើសមត្ថភាពមនុស្សនោះឲ្យពេញប្រសិទ្ធភាពហើយលោកក៏ធ្វើតាមនាងប្រាប់ផេត្រិកសួរដល់សម្ដីរស្មាដំបងមិនបានធ្វើទេទើបខ្ញុំយកស្រប់នឹងអ្វីដែលនាងនិយាយក៏ដោយប៉ុន្តែខ្ញុំក៏តបថានាងគ្មានកម្រិតវប្បធម៌បើចង់ធ្វើការនៅកន្លែងផ្សេងគឺត្រូវយកកម្រិតវប្បធម៌មកបញ្ជាក់ដំបងខ្ញុំគិតថានាងដកថយតែនាងបែរជាដាក់សំណាថានាងសំសល់បងធ្វើការងារគ្រប់យ៉ាងដើម្បីឲ្យខ្ញុំបានដឹងថានាងធ្វើផ្នែកណាបានល្អបំផុតហើយនាងក៏សំទទួលប្រាក់ខែក្នុងតំណែងមេផ្ទះមិនថានាងធ្វើការក្នុងតំណែងណាក៏ដោយតោះតើខ្ញុំសម្រេចចិត្តបានថានាងគួរតែប្រចាំការនៅតំណែងអីផេត្រិកត្រូនចិញ្ចើមងើឆ្ងល់នឹងការសរសើររបស់អ្នកចាត់ការនាវាទាំងដែលទាំងរបៀបវិន័យទាំងដែលមិនធ្លាប់សរសើរអ្នកណាឲ្យលឺហើយគេក៏អត់គិតមិនបានថាប្រយោគនេះមួយនេះមួយដល់ណារ៉ានិយាយជាមួយអ្នកចាត់ការនាវារបស់គេធ្វើឲ្យច្បុកច្បល់ដោយហាត់ផលវាក៏វាទំនងនឹងប្រកាសបានគេមិនចម្លែកចិត្តទេដារ៉ុនព្រមឲ្យនាងធ្វើតាមតម្រូវការតែអ្វីដែលចម្លែកចិត្តនោះគឺហេតុអីបានជាណារ៉ាធ្វើបែបហ្នឹងគឺតែសក់លបងអានសំណេកសក់សម្របរបស់ហ្វ្រេនដែលរត់ចូលមកក្នុងទីជាធ្វើឲ្យផេត្រិកប្រែកន្ទុយភ្នែកមើលទោះមនុស្សចំណិតមិនបាននិយាយលឺៗចំចំតែគេដឹងថាហ្វ្រេនចង់មានន័យដល់អ្វីបាត់មាត់ឯងទៅហ្វ្រេនហ្វ្រេននៅតែញញឹមញញែមធ្វើដូចមាសមិនខ្លាចភ្លើងខណៈដារ៉ុនផើតពោះនៅសំឡេងក្រហមដោយការមួម៉ៅរបស់ចវាយឲ្យនាងធ្វើអីខ្លះហើយប្រយោគនេះហ្វ្រេនជាអ្នកសួរគឺក្នុងពេលដែលប្រាប់ត្រង់ត្រង់ផេត្រិកចូនមិនព្រមជឿគឺត្រូវតែបងវ៉ែបងវៀងពងវៀងឲ្យដឹងដល់ខ្លួនឯងកេះស្គាល់ចរិតរបស់ចវាយច្បាស់ផេត្រិកមិនធ្លាប់ជឿអ្វីដល់អ្នកដទៃប្រាប់ប៉ុន្តែនឹងជឿបើបានដឹងបានឃើញនឹងបានប៉ះដោយផ្ទាល់មានការងារបោះសម្អាតការងារនៅផ្ទះបាយហើយថ្ងៃនេះធ្វើជាបុគ្គលិកទទួលភ្ញៀវហើយនាងក៏សប្បាយនឹងការធ្វើការមិនថាតំណែងណាក៏ដោយហើយពេលនេះនាងនៅឯណាហ្វ្រេងនៅតែសួរបន្តទោះមានការភ្នែកពូខៀវចាស់បាញ់មកដល់ការគម្រាមឲ្យគេបិទមាត់ក៏ដោយគួរតែនៅកន្លែងទទួលភ្ញៀវនាងពូកាតែម្ដងធ្វើការងាររវិះរវៃមានអស្ចារ្យល្អឋានទាំងអានិជ្ជភាសាអង់គ្លេសចិននិងបារាំងទៀតផងការសរសើរពីអ្នកចាត់ការនាវាធ្វើផេត្រិកឌីងមើលគេម្ដងទៀតហើយម្ដងទៀតដែរដែលបរោះវៃកណ្ដាឈើកមុខឈើកមាត់កិច្ចពីខ្សែភ្នែកមុតស្រួចនោះចេះធ្វើគ្រប់យ៉ាងនិយាយបានទាំងភាសាបារាំងអង់គ្លេសត្រូវតែមានអ្វីមួយយ៉ាងដែលភ្លឹងផ្លត់មិនខានសំណួរមួយផុសនៅក្នុងខឹកក្បាលរបស់ផេត្រិកភ្លៀមតែបានស្ដាប់ការរាយការណ៍ចប់គួរឲ្យចាប់អារម្មណ៍ហ្វ្រេនបង្ហាញមួយប្រយោគទៀតដែលទប់ចិត្តមិនបានខ្ញុំប្រាប់ឲ្យអាយបាត់មាត់នាយចាប់ផេត្រិកក៏បាយខ្លួនដាច់ចាញ់ពីបន្ទប់ធ្វើការរបស់អ្នកចាត់ការវ័យកណ្ដាលលោកចង់ទៅណាមិនត្រូវនាងទេឬខ្ញុំទៅបន្ទប់ខ្ញុំ
ហើយក៏គ្មានហាត់ផលអីដែលខ្ញុំត្រូវត្រង់នេះដែរផេត្រិករុញទ្វារបន្ទប់ធ្វើការបិទលាន់សំឡេងខ្លាំងខ្លាំងធ្វើឲ្យម្ចាស់បន្ទប់ភ្ញាក់កញ្ញាខណៈដែល Frank ញាក់ស្មាគ្មានអារម្មណ៍នឹងការអរៈមួម៉ៅរបស់ Chuvai បន្ទាប់មកក៏សើចក្អាកក្អាយដែលមិនអាចទប់បានមិនឲ្យគេសើចបានយ៉ាងម៉េចទៅគឺអាការៈបែបនោះចវាយរបស់គេកំពុងតែអៀនតែវិជាការអៀនតាមបែបផែនរបស់ផេត្រិកជូនណារ៉ាដកដង្ហើមធំធ្វើការតបតមកជាមួយមនុស្សហើយទប់ទល់នឹងអារម្មណ៍របស់សេដ្ឋីទាំងឡាយវាត្រូវចំណាយកម្លាំងរបស់នាងច្រើនតែម្ដងហើយការឈលលើស្បែកជើងកាញ់ចាប់ស្រួចរលែមគឺជាអ្វីដែលនាងមិនសាំនាងក្រមុំដើរសម្ដៅទៅបន្ទប់សម្រាប់របស់បុគ្គលិកប៉ុន្តែពលិភកាយរាប់លានដែលបញ្ចេញគ្នាបញ្ចេញពលិភ្លេចភ្លេចពេញមេឃពណ៌ខ្មៅវាធ្វើឲ្យអ្នកដដើញាប់ស្អេកព្រោះចង់ទៅផ្ដួលខ្លួនដេកលើក្រែឲ្យឆាប់បំផុតអត់មិនបាននឹងឈប់ដើរដើម្បីឈើមើលវានាងក្រមុំដកដង្ហើមចូលឲ្យជ្រៅជ្រៅដើម្បីបន្ធូរអាការៈចុករួយរបស់ខ្លួនទោះហត់នឿយនឹងការងារដែលធ្វើតែនាងក៏សប្បាយរីករាយចំពោះវាហើយនាងក៏ធូរចិត្តដែរមិនបាច់ទប់ទល់នឹងអារម្មណ៍ប្រែប្រួលរបស់ម្ចាស់នាវាដ៏ធំនេះតែក៏ត្រូវព្រមទទួលស្គាល់ថានាងនឹកដល់ភាពតំណឹងរបស់គេពេលមិនបានលឺសំឡេងកាក៏មានអារម្មណ៍ថាឯកាផ្លាច់ផ្លាយកាយផ្លែមូខ្លបបាក់ធំធំពេលដឹងថាខ្លួនឯងកំពុងតែគិតអ្វីមិនទំនងឯនេះច្បាស់ជាឈួតហើយចូលណារ៉ាតើអ្នកគេធ្វើអីឈប់នឹកភ្លាមទេបានឮទេនាងជេរខ្លួនឯងព្រមទៅតែស្បាត់ផាច់ផាច់ដើម្បីហៅស្មារតីមកវិញក្រាំងប្រងសម្ដីរបស់ធ្ងន់ធ្លាក់ទៅក្នុងទឹកតាមដល់សម្ដែងទឹកបាយសំពឹងធ្វើឲ្យអ្នកឈប់ទេថ្ប៉ះខ្លួនឯងហើយងាកទៅមើលប្រភពសម្ដីនោះនាងធ្វើការហួសម៉ោង4ម៉ោងទៅហើយដូច្នេះហើយត្រង់នេះមិនគួរណាមានអ្នកណានៅលេងទឹកអាងនៅទីនេះក៏ជាអាងកណ្ដាលវាលដើម្បីឲ្យភ្ញៀវបានស្រូបខ្យល់អាកាសបរិសុទ្ធនិងបានហាលថ្ងៃដូចដែលចិត្តត្រូវការហើយមួយរយៈនេះអាកាសធាតុក៏រងាជាពិសេសពេលជប់បែបនេះគឺមិនចាំបាច់និយាយប្រហែលជាគ្មានអ្នកណាគេមកចង់លេងទឹកនៅពេលបាត់នេះទេនាងដាសំដៅអាងហាទឹកដែលជាប្រភពសំឡេងភ្នែកក៏រំពេមើលថាសំឡេងនោះឮមកពីណាហើយក៏បើកភ្នែកធំធំធ្លាក់ថ្លាមក្តុកតែម្ដងពេលឃើញក្មេងម្នាក់កំពុងតែលេចផុសលេចផុសនៅកណ្ដាលអាងវិញនៅទីនោះនាងមិនបានគិតស្អីទាំងអស់ប្រឹងរើសសំដៅអាងហើយហក់ភ្លាមដៃមកដោះស្បែកជើងផងមិនចាប់អារម្មណ៍ទេថាអាសមីពស់សដល់ខ្លួនឯងពាក់ពេលទៅទឹកវានៅធ្វើឃើញសាច់ឈាមឬស្អីមិនដឹងជាស្អីនាងមិនខ្វល់ទេថាអាកាសធាតុរងាយយ៉ាងណាពេលនេះនាងដឹងត្រឹមថាត្រូវជួយក្មេងម្នាក់នោះឲ្យបាននាងក្រមុំហែទៅកណ្ដាលអាងមុជទៅរកអ្នកដែលឈប់រើបំរាស់នោះហើយដែលធ្វើឲ្យនាងធ្លាក់ថ្លាម្ដងទៀតនាងក្រមុំជ្រមុជទៅហើយប្រឹងទាញក្មេងប្រុសដែលលេចទៅដល់បាតអាងឲ្យផុសមកលើទឹកឲ្យឆាប់បំផុតហើយលើកគេដាក់នៅមាត់អាងនាងធ្វើបឋមព្យាបាលឲ្យក្មេងដែលដេកស្ដឹងស្ដឹងមួយសន្ទុះអាឡាត់នោះក៏ឆ្លក់ទឹកមុខឡើងក្រហមងៀងធ្វើឲ្យនាងធូរចិត្តយ៉ាងហោចណាស់នាងក៏ជួយក្មេងម្នាក់នេះបានតាន់ពេលវេលានាងក្រមុំលើកបៃអាឡាត់ដែលពេលនេះយំអណ្ដិតអណ្ដក់ព្រឺផិតផ័យដែលធ្វើឲ្យនាងក្តុកក្តួចចិត្តតាមនាងធ្វើអ្វីមិនត្រូវមួយខណៈវាឈួតមែនទែនពេលដែលនាងឃើញអាឡាត់នេះលង់ទឹកនៅចំពោះមុខនាងមិនធ្លាប់មានអារម្មណ៍ថាវាពិបាកគ្រប់គ្រងអារម្មណ៍ដោយពេលដែលក្មេងម្នាក់នេះស្រែកយំជាពិសេសពេលដែលឃើញការភ័យខ្លាចដែលបង្ហាញឲ្យឃើញតាមរយៈទឹកមុខរបស់អាឡាត់នាងកាន់តែភើតពោះណារ៉ាប្រឹងដកដង្ហើមចូលជ្រៅជ្រៅដើម្បីទប់អារម្មណ៍ក្តៅអន្ទះអន្ទែងនិងទប់ស្មារតីរបស់ខ្លួនឯងហើយបែកក្មេងប្រុសសម្ដែងបន្ទប់ព្យាបាលនាងមិនខ្វល់ទេថាទឹកដែលស្រក់ចេញពីខោអាវធ្វើឲ្យព្រំតម្លៃថ្លៃទៅទឹកនិងមិនខ្វល់ទេថាមនុស្សម្នាងាកមកមើលនាងដោយការចាប់អារម្មណ៍ឬមើលថានាងជាមនុស្សគ្មានមារយាទអ្វីដែលសំខាន់បំផុតនៅពេលនេះជីវិតរបស់ក្មេងក្នុងរង្វង់ដៃរបស់នាងទោះដឹងខ្លួនហើយក៏ដោយក៏នៅតែទុកចិត្តមិនបានដដែលហ្វ្រាំងបាក់ទ្វារបន្ទប់របស់ច្បាយដោយមិនសមការអនុញ្ញាតខុសពីរដ្ឋដកទៅកែផ្លែពើខៀវងើយមកសម្លឹងមើលគេដោយការមិនចូលចិត្តប៉ុន្តែក៏មិនបានធ្វើឲ្យហ្វ្រាំងខ្លាច
ឬរអៀសចិត្តមនុស្សជំនិតនៅតែធ្វើមុខមាំដោយដែលព្យាយាមធ្វើហើយស្ទើសមកឈើនៅមុខតុមានកៃផេត្រិកជួយចចាមនិងមើលទឹកមុខតាន់តឹងរបស់កូនចៅពេលនេះនៅនាងណារ៉ានៅក្នុងបន្ទប់ព្យាបាលហ្វ្រាំងរៀបការគេឲ្យមនុស្សតាមមើលនាងគ្រប់ពេលហើយត្រូវរៀបការយូរៗម្ដងគេដឹងថាចង្វាយរបស់ខ្លួនចង់ឲ្យធ្វើបែបនេះប៉ុន្តែព្រោះរឹកច្រានខ្លាចអាម៉ាស់មុខនឹងមានអំនួតធ្វើឲ្យបញ្ជានោះមិនរវល់ចេញពីមាត់របស់ផេត្រិកជូនតែដោយប្រាប់ហ្វ្រាំងធ្វើការជាមួយផេត្រិកយូរហើយយូរដល់ថ្នាក់ដឹងថាចង្វាយក៏ពឹងគិតអីក៏ពឹងចាប់អារម្មណ៍អីហើយការរៀបការដែលគេបានទទួលការពីមិនប្រមាណនាទីមុនក៏ធ្វើឲ្យផានការដែលចង់ញាស់ចង្វាយឲ្យផ្ទុះផុសថ្កោលនៅក្នុងខួរក្បាលនៅបន្ទប់ព្យាបាលក៏ស្អីហើយមកទៅបន្ទប់ព្យាបាលមិនដឹងទេពេលនេះពេទ្យក៏ពឹងពិនិត្យបើជារៀបផ្សេងប្រហែលមិនដឹងទេថានៅក្រោមទឹកមុខឬស្មារតីសោះក៏ក្រោះវាមានអ្វីម្យ៉ាងលាក់បង្កប់តែសម្រាប់ហ្វ្រេងវាមិនមែនហើយវាក៏ដូចដែលគេគិតព្រោះភ្លាមនោះពេទ្យដែលគេតបដោយមិនបានបកស្រាយឲ្យច្បាស់ឡោះផេត្រិកក៏ស្ទុះងើបចេញពីទឹកធ្វើការហ្វ្រេងព្យាយាមលាក់ស្នាមញញឹមដល់ទឹកមុខមកតែស្បាត់បានថាគេមិនបានកុហកគេគ្រាន់តែកាត់ត្រង់នោះមកបន្ថែមត្រង់នេះបន្តិចបន្តួចប៉ុណ្ណោះហើយបែរជាវាយស្ទុះចេញពីបន្ទប់ស្នាមញញឹមដែលត្រូវលាក់ក៏បង្ហាញឲ្យឃើញព្រាមតាមដល់សម្ដីសាច់ដល់សម្ដីខ្លួនមិនព្យាយាមទប់តទៅទៀតអត់ទៅពេទ្យនៅទេណារ៉ាប្រកួតរុញទ្វារបន្ទប់ព្យាបាលឲ្យបើកហើយសួរនាំព្រាមកលិនឧបធយាការនៅក្នុងបន្ទប់មើលនាងដល់កាសដេកបន្ទប់ដបាក់ទ្វារចូលមកដោយមិនគោះសុំការអនុញ្ញាតប៉ុន្តែព្រាមនោះពេលឃើញសភាពរបស់នាងនៅក្មេងនៅក្នុងដៃក៏បាក់ព្រេះធំៗមានអីឲ្យជួយទេបរិះនៅក្នុងឈុតពើសដល់ចេញពីឡាប់ឡាយពើផ្ទៃមេឃសួរនាំនាងយ៉ាងសុភាពដោយកលិនឧបធយាការម្នាក់នោះមិនតាន់បាននិយាយអ្វីគឺក្មេងម្នាក់លឹងទឹកសន្លប់មួយសន្ទុះខ្ញុំចង់ឲ្យមើលគេបន្តិចហើយក្មេងមកឲ្យខ្ញុំពេទ្យក្មេងប្រាប់ហើយដើរមកយកក្មេងពីក្នុងដៃរបស់នាងកុំអីសំឡេងអត់ដិតអត់ដក់បើលឺឡើងដៃទាំងពីរក៏លើកអបកោណារ៉ាមិនព្រមលេងមករកពេទ្យមករកពេទ្យមកឲ្យពេទ្យមើលបន្តិចកំឡោះតូចពេទ្យក្មេងបបួលដល់សំឡេងដល់ពីរោះប្រាប់ថាមិនទៅមិនយល់ឬយ៉ាងម៉េចអាល្អិតកំហកទាំងសំឡេងអត់ដិតអត់ដក់មុខក៏មានទឹកភ្នែករហាមតែគ្មានការភ័យខ្លាចដូចមុននេះអាល្អិតអបកោរបស់ណារ៉ាណានដៃព្រមទឹកធ្វើមុខមិនពេញចិត្តដាក់ពេទ្យក្មេងដល់ដើមមកចិត្តទៀតផងអាការៈផ្លាស់ប្ដូរលឿនរបស់អាល្អិតក្នុងដៃធ្វើឲ្យណារ៉ាងឿងឆ្ងល់តែទោះបែបនោះក៏វាល្អជាងការយំអត់ដរដដដូចដើមបាញ់មិនដែរព្រោះបែបនេះវាងាយទប់ទល់ជាងឆ្ងាយណាស់មិនឲ្យតែគ្រូពេទ្យចាំខ្ញុំបីអញ្ចឹងនាងយកគេទៅដាក់លើក្រេតទៅកុំយំអីក្មេងឆ្លាតលេចអីហើយពេទ្យក្មេងត្រួតពិនិត្យនឹងជួយលឹងលោមអាល្អិតដល់នៅតាដដដមិនតាន់បាត់ខ្ញុំមិនបានយំទេកូនប្រុសគេមិនយំអាល្អិតនិយាយខណៈដែលជូតទៅផ្នែកចាញ់ពីថ្ពាល់នឹងព្យាយាមទប់សម្លេងអត់ដុតអត់ដក់អស់ពីសមត្ថភាពអូខេអូខេមិនយំទេសុំទោសពេទ្យញញឹមនិងងក់ក្បាលដាក់ណារ៉ាដាក់អាល្អិតទៅលើក្រែតាមដែលពេទ្យបញ្ជាយំមិនដាច់គ្រប់ពេទ្យមិនធ្ងន់ធ្ងរទេតែត្រូវមកអាការៈប្រហែល12ម៉ោងហើយក៏ត្រូវលេបថ្នាំទាំងនឹងទាំងកំឡោះតូចម្នាក់នេះពេទ្យងាកទៅប្រាប់ណារ៉ាហើយងាកមកនិយាយជាមួយអាល្អិតនៅលើក្រែដែលឈប់យំទៅហើយហេតុអីខ្ញុំត្រូវលេបថ្នាំអាល្អិតធ្វើមុខមកព្រះបាសានយើងមកលេបថ្នាំស្អែកនឹងឈឺគ្រូពេទ្យតោសំនួរនៃជំងឺមានអត់ដាច់ចិត្តត្រជាក់តែមិនបានផលព្រោះនៃជំងឺរបស់គេភ័យច្រានមានតែមនុស្សធំនិងងាយស្ដាប់គ្នាមិនមែនដោយអាល្អិតថែមទាំងទំនើបបំផុតបាត់នេះទេខ្ញុំមិនបានឈឺផងខ្ញុំរឹងមាំអាល្អិតវិភាគខ្លួនឯងរួចរាល់ហាក់ដូចគេជាពេទ្យតែបាសានឈឺនោះស្អែកនេះនឹងមិនបានញ៉ាំនំមិនបានរត់លេងហើយក៏ត្រូវឲ្យស្ងៀមស្ងៀមលើក្រែពេញមួយថ្ងៃមិនតែគ្រូពេទ្យណារ៉ាបោកក្មេងដើម្បីជួយគ្រូពេទ្យកុំមកធ្វើដូចខ្ញុំជាកូនក្មេងប៉ាក៏ចូលចិត្តធ្វើបែបនេះដាក់ខ្ញុំដែរខ្ញុំធំហើយអាល្អិតលើកដៃអប់ទ្រូងមកគួរឲ្យស្រឡាញ់ឡើងក្រមើងនេះមិនមែនក្មេងមនុស្សធំឯណាគេធ្វើចរិតបែបនេះ
ណារ៉ានិយាយព្រមទៅលើកដៃអប់ទ្រូងតាបតាមអ្នកដដេកលើក្រេខ្ញុំធំហើយធំហើយនាងសួរបញ្ជាក់ដោយមិនប្រកាន់ទោសអូសដំណើរព្រមទៅជ្រួញចចាប់ដាក់អលអិតដល់កែផ្ចាញ់ផ្ចាស់ណែដឹងទេគ្មានមនុស្សធំណាគេខ្លាចការលេបថ្នាំទេមែនទេឃើញទេខ្ញុំក៏ធំដែរខ្ញុំនៅលេបថ្នាំនាងក្រមុំនិយាយព្រមទាំងសវាយកកែថ្នាំដែលគ្រូពេទ្យរៀបចំឲ្យដាក់ចូលមកភ្លាមពេលនិយាយចប់ខ្ញុំមិនបានខ្លាចអលអិតយកថ្នាំពីក្នុងកែដែលជារបស់ខ្លួនមកកាន់ព្រមទាំងពឹងទ្រូងដាក់ប៉ុន្តែពេលដែលឈ្ងោករបស់ដែលនៅក្នុងដៃក៏ទឹកមុខក៏ផ្លាស់ប្ដូរភ្លាមមិនបានខ្លាចមែនទេហឺខ្ញុំលេបរួចហើយសម្រាប់ថ្លែទេនាងក្រមុំទប់ស្នាមញញឹមពេលឃើញទឹកមុខពិបាកចិត្តរបស់អលអិតពេលដែលព្រមដាក់ថ្នាំចូលមាត់អឺធំពិតមែនសម្ដីសរសើររបស់នាងធ្វើអ្នកដែលពេបមាត់អំបញ្ញមិញទៅជាធ្វើរឹកលយភ្លាមនាងចេះល្បួងគ្រប់ពេលដែលស្ងប់ស្ងាត់យ៉ាងយូរហាងមាត់សរសើរដោយគ្មានសម្ដែងទៅណារ៉ាសៃហេហេដាក់ជាចម្លើយប៉ុណ្ណឹងនាងក៏ខ្មាស់ណាស់ទៅហើយនឹងការដែលត្រូវមកប្រកែកជាមួយក្មេងហើយប៉ាម៉ាក់ទៅណាមិនក៏ដើរម្នាក់ឯងចាប់សំនួររបស់នាងអាឡាអិតក៏បាក់ភ្នែកធំធំដូចនឹកឃើញអឺខ្ញុំប្រញាប់ទៅហើយខ្ញុំចេញមកយូរហើយអាឡាអិតនិយាយព្រមទាំងប្រឹងចុះពីក្រេមិនបានទេត្រូវឲ្យចម្លើយខ្ញុំសិនអញ្ចឹងវាជាអាកបាំងអលអិតនិយាយព្រមទៅងើបឈរនៅលើក្រែងហើយហៅនាងឲ្យចូលទៅជិតផ្អៀងតាជាមកតិចអ្នកដតីគេដឹងអាកបាំងរបស់ខ្ញុំអលអិតនិយាយព្រមទាំងកវិក្បាលនិងដៀងមកលើគ្រូពេទ្យដែលឈរនៅជិតដកាមិនចូលចិត្តប្រកាសហើយប្រកាសចិត្តឲ្យថានេះជាក្មេងអូខេបើឲ្យនាងស្មានអលអិតនៅចំពោះមុខប្រហែលជាមានអាយុ 4-5 ឆ្នាំនាងដូចជាចង់ដឹងឲ្យថាឪពុកម្ដាយរបស់ក្មេងនេះជាអ្នកណាហើយពួកគេចិញ្ចឹមមើលថែកូនដល់របៀបណាទៅបានជាធំហ៊ូសមៀតបែបនេះនាងក្រមុំមើលក្មេងនៅចំពោះមុខដល់ការចម្លាយចិត្តតែក៏ព្រមខិតចូលទៅខ្ញុំត្រូវប្រញាប់ខ្លាចប៉ាដឹងថាខ្ញុំលួចចេញមកដើរលេងម្នាក់ឯងអលអិតអានមកសឹកដាក់ទៅជារបស់នាងហើយក៏ថយចេញលើកដៃអេះកញ្ចឹងកដោយអាការៈអឹមអៀនម្នាក់នោះមែនទេប៉ាណារ៉ាសួរព្រមទៅចង្អុលទៅទ្វារបន្ទប់ដល់ទៅតែត្រូវបាក់ឲ្យឃើញបរិះមៀតធំរៀងខ្ពស់ដែលមានទឹកមុខស្រីស្លាំងមានអាកប្បកិរិយាខ្វល់ខ្វាយទម្រង់មកក៏ស្ដៀងនឹងអលអិតធ្វើឲ្យនាងទីមិនពិបាកអលអិតងាកទៅមើលតាមខ្សែភ្នែករបស់នាងហើយក៏បាក់ភ្នែកធំធំបន្តមកក៏ងាកមកមើលនាងនឹងអោនខ្សឹបដាក់ត្រជៀកម្ដងទៀតហ៎មែនហើយអនុប៉ាខ្ញុំប្រសង្ហាដែលមានស្រីស្រីតាមកកកប៉ុន្តែសង្ហាអនជាខ្ញុំបន្តិចតែយប់នេះខ្ញុំសុំតែដេកជាមួយបងបានទេខ្ញុំមិនចង់ឲ្យប៉ារអ៊ូដាក់ពេញមួយយប់អលអិតនិយាយដល់សម្ដីម្យ៉ាក់ម្យ៉ាក់ឬក៏ងើបឈើត្រង់ខ្លួនធ្វើភ្នែកម៉ាក់ម៉ាក់ដាក់នាងសុំក្តីអាណិតមិនបានទេអ្នកធ្វើខុសត្រូវតែទទួលកំហុសហើយមនុស្សធំគេមិនគិតពីបញ្ហាទេអលអិតធ្វើមុខជូរដាក់ចម្លើយរបស់នាងបន្តមកក៏ពេបមាត់នៅវិនាទីដែលឃើញមុខកញ្ញារបស់ពុកពេដាដាមរើខ្លួនអ្នកឯកក៏ដាក់ចំពោះកូនខ្ញុំខ្ញុំភ័យខ្លាំងណាស់ពេដឹងថាគេបាត់ខ្លួនអ្នកដាស់ទុះមកឈើចិត្តក្រេសួរនាំភ្លាមកូនរបស់លោកលងទឹកពេលនេះលេងអីហើយតែត្រូវចាំមកអាការៈ12ម៉ោងសិនលងទឹកបែបនេះទុកចិត្តមិនបានខ្ញុំខ្លាចថាអាចមានអាការៈផ្សេងជ្រែកបាននៅពេលក្រោយបាទអរគុណលោកគ្រូពេទ្យអរគុណបលុកចង់អរគុណត្រូវអរគុណនៅនាងខាងនេះនាងជាអ្នកជួយកូនប្រុសលោកហើយនាំមកបន្ទប់ព្យាបាលអរគុណអរគុណនៅនាងគេងាកទៅរកដកាងើងឆ្ងល់តែក៏អរគុណចាញ់ពីចិត្តមិនអីទេតែខ្ញុំចង់ឲ្យលោកប្រយ័ត្នជាងនេះទើបគេខុសតែគេនៅក្មេងលោកត្រូវយកចិត្តទុកដាក់ឲ្យបានខ្លាំងណារ៉ាអត់មិនបាននឹងស្ដីបន្ទោសបាទអរគុណម្ដងទៀតគេញញឹមនឹងអរគុណនាងម្ដងទៀតគេមិនបានខឹងដល់ស្រីនៅចំពោះមុខស្ដីបន្ទោសឲ្យខ្លួនបន្តមកក៏ងាកទៅហៅកូនប្រុសដោយសំឡេងកាច់ផេតម្ចាស់ឈ្មោះភេទតបឪពុកដល់ទឹកមុខគួរអាណិតបំផុតក៏មកធ្វើមុខបែបនេះលើកនេះប៉ាមិនអាណិតទេមិនយកជលហើយក៏គ្មានការតបវ៉ាអីដែរដឹងមិនទេត្រឡប់ទៅវិញត្រូវស្អីខ្លះមិនក៏លួចចេញមកបែបនេះគឺត្រឹងពីមើលស្រីអស់នោះតេទៀងប៉ាវាគួរឲ្យធុញសឹងស្លាប់ហើយប៉ាក៏រវល់តែចាប់អារម្មណ៍ពួកនាងទៀតផេត្រិក
កំពុងចាត់ចាប់បានប្រិមជាទីស្រឡាញ់រងចាំតាត់ស្ដាប់ភាគបន្តនៅវេលាក្រោយទៀតបាយបាយ